បាទជំរាបសួរពុកម៉ែបងប្អូនថ្ងៃនេះខ្ញុំចង់បង្ហាញនៅវើចងឯងបាទនេះជាវើចងឯងបាទបាទនេះចំណុចពិសេសរបស់វើបាទគឺកន្លែងចងឯងបាទបាទខ្ញុំបានជាទេក្រចង់បង្ហាញឲ្យបងប្អូនស្គាល់បាទចំណុចពិសេសគឺចងឯងបាទគ្មានអ្នកណាទៅចងទេបាទជាធម្មជាតិរបស់វល់បាទតាមតលីចាស់ចាស់ដំណាលពីដើមមកហើយនឹងគ្រូដែលគេខាងផ្កាយខាងសិទ្ធិបានប្រាប់ថាមើលចង់ឯងគឺជាវើមួយដែលមានវិញ្ញាណកាន់បាទផ្កាយខាងរូស៊ីកាពីមុខអំពើអាព្រីអសូរកាយណែដែលមកយាយីឈ្នានេះយើងចង់ធ្វើបាបបំពងយើងបាទជួយការពារយើងប្រកាយស័ក្តិសិទ្ធិនេះបាទសូមជួយ Subscribe ដើម្បីបានវីដេអូថ្មីៗបាទសូមអរគុណ